Bonjour à tous. Aujourd'hui, on va apprendre les nombres ordinaux en français. សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងលើកយកចំនួនដែលភាសាខ្មែរយើងហៅថាបូរណសង្ಖ್យាឬភាសាបារាំងហៅថា les nombres ordinaux មកបង្ហាញអ្នកទាំងអស់គ្នាតើអ្វីទៅជាបូរណសង្ខាបូរណសង្ខា គឺជាចំនួនលេខដែលគេប្រើសម្រាប់រាប់ទីរាប់លំដាប់ថ្នាក់គុណភាពឬក៏តំណែងនៅក្នុងលំដាប់ណាមួយបូរណសង្ខា ឬក៏ les nombres ordinaux មានដូចជាទី1ទី2ទី3ជាដើមនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីលេខបូរណសង្ខា ឬ les nombres ordinaux ចាប់ពីទី1រហូតដល់ទី100នៅក្នុងភាសាបារាំងសម្រាប់ទី1មាន2គឺ premier និង première តើនៅពេលណាយើងប្រើ premier នៅពេលណាយើងប្រើ première premier យើងប្រើនៅពីមុខនាមភេទប្រុសឬក៏ nom masculin ចំណែក première យើងប្រើនៅពីមុខនាមភេទស្រីឬក៏ nom féminin ចាប់ពីទី2ឡើងទៅលែងមានបែងចែកភេទប្រុសឬភេទស្រីហើយគឺប្រើតែមួយទី1យើងអានថា premier និង première ទី2យើងអានថា deuxième ទី3យើងអានថា troisième ទី4យើងអានថា quatrième ទី5យើងអានថា cinquième ទី6យើងអានថា sixième ទី7យើងអានថា septième ទី8យើងអានថា huitième ទី9យើងអានថា neuvième ទី10យើងអានថា dixième ទី11យើងអានថា onzième ទី12យើងអានថា douzième ទី13យើងអានថា treizième ទី14យើងអានថា quatorzième ទី15យើងអានថា quinzième ទី16យើងអានថា seizième ទី17យើងអានថា dix-septième ទី18យើងអានថា dix-huitième ទី19យើងអានថា dix-neuvième ទី20យើងអានថា vingtième ខ្ញុំសូមបញ្ជាក់នៅចំណុចទី9និងទី19ជាទូទៅលេខ9យើងបញ្ចប់ដោយ f នៅពេលដែលលេខ9នឹងคล้ายទៅជាទី9យើងបដូរ f ទៅជា v អញ្ចឹងយើងបាន neuvième និង dix-neuvième សម្រាប់លេខចាប់ពីទី20ទៅគឺយើងអាចផ្សំលេខគោលជាមួយនឹងទី1រហូតដល់ទី9ដើម្បីរាប់លេខបន្តទៀតពីទី20រហូតដល់ទី100ខ្ញុំសូមលើកយកលេខគោលដូចជាលេខទី20ទី21 30 31មកបង្ហាញជាមុនសិនទី20យើងអានថា vingtième ទី21យើងអានថា vingt-et-unième ទី30អានថា trentième ទី31អានថា trente-et-unième ទី40អានថា quarantième ទី41អានថា quarante-et-unième ទី50អានថា cinquantième ទី51អានថា cinquante-et-unième ទី60អានថា soixantième ទី61អានថា soixante-et-unième ទី70អានថា soixante-dixième ទី71អានថា soixante-onzième ទី80អានថា quatre-vingtième ទី81អានថា quatre-vingt-unième ទី90អានថា quatre-vingt-dixième ទី91អានថា quatre-vingt-onzième ទី100អានថា centième សម្រាប់លេខចាប់ពីទី22រហូតដល់ទី29
លេខ32រហូតដល់លេខ39និងលេខបន្តទៀតគឺយើងត្រូវយកលេខធម្មតាយកទៅបូកជាមួយនឹងទី2រហូតដល់ទី9ខ្ញុំលើកយកឧទាហរណ៍នៅក្នុងខ្ទង់20មកបង្ហាញអ្នកទាំងអស់គ្នាទី20អានថា Vang Chem ទី21អានថា Vang Teunième ទី22អានថា Vang Deuxième ទី23អានថា Vang Troisième ទី24អានថា Vang Quatrième ទី25អានថា Vang Cinquième ទី26អានថា Vang Sixième ទី27អានថា Vang Septième ទី28អានថា Vang Huitième ទី29អានថា Vang Neuvième បន្ទាប់ពីមើលវីដេអូនេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចរាប់ទីរាប់ជាន់ថ្នាក់ឬក៏លំដាប់ដោយប្រើប្រាស់លេខបូរណសង្ខាឬក៏ les nombres ordinaux បានយ៉ាងត្រឹមត្រូវសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀតAu revoir